ខ្ញុំបាទមិភូមិទីបំផុតធ្វើការហាងពេជ្របានដឹករថយន្តមកហ្វតរិនជឺទៅប្រគល់ជូនអ្នកត្រូវរង្វាន់ធំនេះហើយលោកអ្នកនៅក្នុងបណ្ដាញសង្គមជាច្រើនពិតជាបានជ្រាបហើយមកទៅកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2020ទើបកន្លងផុតទៅថ្មីៗនេះលោកស្រីត្រីដាណាបានរៀបចំកម្មវិធីសម្ពោធហាងមានពេជ្រថ្មីរបស់លោកស្រីហើយព្រមទាំងទទួលបានការគាំទ្រយ៉ាងខ្លាំង ពីសំណាក់អតិថិជនរបស់ខ្លួនសឹងតែមិនគួរឲ្យជឿរហូតដល់ថ្នាក់ធ្វើឲ្យមហាជនទូទៅផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងអ្នកខ្លះក៏បាននិយាយថាពិតជាមិនធ្លាប់ឃើញពីមុនទេមនុស្សច្រើនបែបនេះចូលមកទិញមានពេជ្រនោះដើម្បីអបអរការបើកសម្ពោធហាងថ្មីនេះអ្នកស្រីក៏មានកាដូដ៏ធំសម្បើមសម្រាប់លើកទឹកចិត្តដល់អតិថិជនរបស់ខ្លួនដែលបានគាំទ្រកន្លងមកនិងអតិថិជនថ្មីៗទៀតដែលកាដូទាំងអស់នោះរួមមានរថយន្តម៉ាក
chnam pipon vapay chumnun pram krueng tu rasap dai smartphone chumnun mirai krueng nang mien ropon rongvon tiet da ka chap rongvon ni praprut teu chap pi thngai ti 2 khai kakada chnam pipon vapay rohot da thngai ti 7 khai kakada chnam pipon vapay hai ka pi thngai ti 7 khai kakada chnam pipon vapay ni lok srey tridana ban svang rok neak mien samnang dai khlai teu chi mchach rotyun mak ford ranger khoeng hai chumnai neu thngai ti 8 khai kakada chnam pipon vapay lok srey tridana ban yok rongvon lan tumneup muoy krueng ni teu prakol chuon neak mien samnang ni ptot dai ta mdong prom teang mien bong bon prey chi porat neu ti nuh mok cho ruom yang chran ka ko ផ្អើល neak phum ta mdong krup khnie khoeng hai romphoep chumnuoh neak treu rongvon ni ta mdong ចានេះគឺជាអត្តបទតេតងតំណឹងអ្នកស្រីត្រីដាណាគាត់បានដឹករថយន្តម៉ាក់ហ្វតអិនជឺនឹងទៅប្រកួតជួនអ្នកដែលត្រូវរង្វាន់ធំនេះយកទៅដល់ផ្ទះតែម្ដងហើយឃើញថាមានប្រជាពលរដ្ឋមកច្រើនកកកមែនទែនចាចំពោះអត្តបទនេះគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្តបទទី2តេតងទៅនឹងនៅសុកសុកស្រាប់តែពីសូលេកាបរិហាសាដែលចាក់ដោតមួយថាយើងមិនអាចទៅហាមមាត់គេមិនអាចនិយាយពីយើងបានទេតែយើងអាចហាមខ្លួនឯងបាន កុំឲ្យទៅខ្វល់នឹងសម្ដីដែលគ្មានប្រយោជន៍តាំងពីថ្ងៃទី5ខែកក្កដាឆ្នាំ2020ទៅប៉ុនឡងផុតទៅថ្មីថ្មីនេះតារាចម្រៀងដ៏ល្បីអ្នកនាងពេជ្រសូលេកានិងស្វាមីបានឆ្លៀតពេលវេលាដ៏មានតម្លៃបាននាំកូនប្រុសជាទីស្រឡាញ់របស់ខ្លួនទៅលេងទឹកដីអង្គរខេត្តសំរាបព្រមទាំងបានផ្តិតយករូបភាពមកបង្ហាញមើលទៅពិតជាមានភាពកក់ក្តៅនិងសុភមង្គលខ្លាំងណាស់អមដោយទេសភាពស្រស់ស្អាតតែផ្នែកទីផង ក្រោយដំណើរកំសាន្តដល់សប្បាយរីនេះស្រាប់តែនៅថ្ងៃទី8ខែកក្កដាឆ្នាំ2020គឺប្រទេសឃើញសូលីកាបានបង្ហោះសារដោយចាក់ដោតមួយដោយបានបញ្ជាក់ថាយើងមិនអាចទៅហាមមាត់គេមិនអាចនិយាយពីយើងបានទេប៉ុន្តែយើងអាចហាមខ្លួនឯងបានកុំឲ្យទៅខ្វល់ពីសម្ដីដែលគ្មានប្រយោជន៍ដរាបណាយើងមិនអាចរាប់ចំនួនសរសៃសក់នៅលើក្បាលរបស់យើងបានអស់ទេ យើងក៏មិនអាចដឹងខ្លួនយើងច្បាស់នោះដែរចុះតម្រាំយើងនិយាយពីរឿងគេទាំងដែលមិនស្គាល់ហើយគ្រាន់តែស្ដាប់មកពីគេហើយយើងកុំធ្វើតាមគេវាមិនខុសអីដូចយើងដែលល្ងងងាយស្រួលឲ្យគេបោកឬបង្វឹកក្បាលបានតាមចិត្តតែគេប៉ុណ្ណោះរៀនយល់រៀនគិតរៀនពិចារណានោះយើងនឹងមើលឃើញពីពិភពលោកមួយនេះគេខឹងគេស្អប់ក៏តាមតែចិត្តគេទៅ អ្វីដែលសំខាន់យើងកុំទៅធ្វើតាមគេព្រោះក្តីសុខផ្លូវចិត្តមិនមែនជាគេដែលយើងទទួលចំនួនយើងនោះទេអានសៀវភៅសាងកម្លាំងចិត្តលោកគ្រូរយយប់មុនពេលគេងហើយក៏លួចតែមកខ្លះៗទុកគ្រាន់អានខ្លួនឯងចានេះគឺជាសំណេររបស់អ្នកនាងពេជ្រសូលីកាគាត់បានបង្ហោះនៅលើបណ្ដាញសង្គម Facebook ទៅខ្លួនរបស់គាត់ចាចំពោះបទទាំង2គឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា